ចាំបងសួស្ដីបងប្អូនតាគ្នាសួស្ដីចាសួស្ដីបងចាំមើលចាបងចាំមើលកាឡៃបងប្អូនជួយសែបងម្នាក់មួយបងដើម្បីព័ត៌មានផ្សេងផ្សេងចាដើម្បីដឹងព័ត៌មានផ្សេងផ្សេងបងឲ្យសម្រាប់កាឡៃឡានវិញគឺលក់កាឡៃក្រុមទីសាទេបងចាបងគឺលក់ធូរថ្លៃខ្លាំងមែនតើបងប្អូនតាគ្នាឲ្យសម្រាប់ឡានសម្រាប់បងថាបងមានប្រម៉ូសិនជូនបងបងចាប្រម៉ូសិនចាជូននៅកដរមុខទីសាធនាគារអត់ថែកឈ្មោះបង100ទៀតបងចា2មួយទៀតអឡាមក្រដាស់ពូនខាងប្អូនអមានស្លឹកឆ្នោតជូនបងទៀតណាបងចាចាបងហើយព័ត៌មានផ្សេងផ្សេងមកធ្វើការឆាត់ចុចភេកម៉ានបងចាមកចាចាបងបើសិនជាបងស្នារបស់សិតបងមានប្រាក់ចូលរួមមុនតាម100ឯងបងណាចាមានលុយចូលរួមមុនតាម100ដុល្លារទេចាកក់ប្រាក់តាម100ដុល្លារទេហើយសម្រាប់100ដុល្លារហ្នឹងសិក្សាជាប់ឬក៏មិនជាប់ខាងប្អូនវេឲ្យបងវិញ 100% ជូនតែម្ដងណាបងប្អូនតាគ្នាចាគឺខាងប្អូនអត់ធ្វើការជាបងទេចាហើយសម្រាប់អត្រាការប្រាក់ធនាគារមានចាប់ពី 0.58 ឡើងទៅបងប្អូនតាគ្នាចាហើយសម្រាប់ទីតាំងគឺសួរហោខាងមែនតើទីតាំងបងប្អូនគឺនៅរាជធានីភ្នំពេញណាបងប្អូនតាគ្នាចានៅខាងលិចផ្សារបឹងបៃតងសង្កាត់ក្រាំងខ្នងរាជធានីភ្នំពេញស្ថិតនៅលើផ្លូវអង្គការមកទីណាបងប្អូនតាគ្នាចាហើយបងត្រូវការហអត់អាច200ទេមកលោកអស់គ្នាឆ្នាំ2017ស្អាតខ្លាំងមែនតើបងចាហើយណាមកធ្វើអីចាបងហើយសម្រាប់បងត្រូវការហឡានស្លាក់លេចាឡានស្លាក់លេចាឡានក្រដាស់ពុនអីគឺមាននៅក្នុងឃ្លាំងទាំងអស់តែម្ដងណាចាអឺសម្រាប់ឡានស្លាក់លេខាងបងហ្វ្រីសេវាធនាគារជូនដល់បងបងណាចាហើយ free ជួចចូលបងកន្លះខែទៀតចាសម្រាប់ឡានត្រឡប់ពន្ធអឺ free កដោជូនបងចា free សេវាធនាគារ free ជួចចូលបងមួយខែចាក្នុងមួយខែហ្នឹងលក្ខខណ្ឌបើសិនជាបងជិះតើមានបញ្ហាអីមួយខាងបងធានាវេលុយជូនវិញ 100% ណាមកតាគ្នាចាអឺបើសិនជាបងជិះតើមានបញ្ហាអីមួយខាងបងធានាឲ្យបងធានាជួចចូលបង 100% អោះជួចចូលមួយខែពេញណាមកតាគ្នាចាហើយសម្រាប់អត្រាការប្រាក់មានចាប់ពី 0.58 រហូតដល់ 1.21 ចាបងប្អូនតាគ្នាណាលក្ខខណ្ឌងាយបងប្អូនចាខាងបងប្អូនរៀបឯកសារគ្រប់មិនដាក់ទៅធនាគារបើសិនជាខ្វះកន្លែងណាមួយគឺខាងបងប្អូនអត់ដាក់ទៅធនាគារបងចាតើតាមានឯកសារគ្រប់បានបងប្អូនដាក់ទៅធនាគារជូនដល់បងប្អូនណាចាហើយមានលុយចូលរួមមុនតាម100ឯងបងប្អូនតាគ្នាណាកក់សិក្សាតាម100ខាងបងប្អូនចាធ្វើការសាប់មីទៅធនាគារភ្លាមៗតែម្ដងណាចាដាក់ទៅធនាគារភ្លាមធនាគារតាក់តងទៅបងភ្លាមៗមកបងចារយៈពេលតែ3ថ្ងៃបងប្អូនអស់គ្នាណា3ថ្ងៃទៅ5ថ្ងៃយ៉ាងយូរណាតាមលក្ខខណ្ឌរបស់បងបងប្អូនអាចដកឡានយកទៅប្រើបានហើយណាចាហើយសម្រាប់បងប្អូនចារត់តាក់ស៊ីភ្ជាប់អេបរត់តាក់ស៊ីមកមើលជាមួយនឹងតូយតាប្រុសនៅការ៉ាស៊ីងឃៀមសាឡានជាប្រភេទឡានស្លឹកពន់ឡានផ្លាក់លេគឺមានទាំងអស់តែម្ដងណាមានប្រាក់ចូលរួមមុនតាម100ដុល្លារទេបងប្អូនចា៎តាចូលឡានទី1ចាសួស្ដីបងប្អូនទាំងអស់គ្នាចាអឺឥឡូវយើងមកមើលឡានទី1នេះពុកម៉ែបងប្អូនទាំងអស់គ្នាមកគ្រឿងនេះពណ៌ទឹកបិចណាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់មកគ្រឿងនេះ010 option 4ធ្វើសូឡាទៀតពុកម៉ែបងប្អូនទាំងអស់គ្នាចាអ្នកមកគ្រឿងនេះវិញគឺទឹកធូរថ្លៃខ្លាំងមែនតើតម្លៃវាត្រឹមតែ17500ដុល្លារទេចាហើយសម្រាប់ពុកម៉ែបងប្អូនដែលធ្វើការចូលរួមមុន 30% បងប្រចាំខែត្រឹមតែ263ដុល្លារទេចាមកគ្រឿងនេះស្លឹកពន្ធណាពុកម៉ែបងប្អូនទាំងអស់គ្នាចាពុកម៉ែបងប្អូនឆ្លាញ់ចាប់អារម្មណ៍ពុកម៉ែបងប្អូនអាចដាក់ពាក្យបងរួចសិត 100% បានចា
អញ្ចឹងមកគ្រឿងនេះបងប្អូនអាចស្នើរំលោះបានណា 100% ចាមានលុយចូលរួមមុនតាម100ដុល្លារហើយបងប្អូនអាចស្នើរំលោះបានណាបងប្អូនតាគ្នាចាចោះតោះចោះផ្លាក់លេខម្ដងឥឡូវយើងចូលផ្លាក់លេខនេះម្ដងពុកម៉ែបងប្អូនទាំងអស់គ្នា05ពុកម៉ែបងប្អូនទាំងអស់គ្នាចាហើយសម្រាប់តម្លៃវិញធំតែ19,900 ដុល្លារទេចាធូរថ្លៃខ្លាំងមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ពុកម៉ែបងប្អូនធ្វើការចូលរួមមុន 30% បងប្រចាំខែធំតែ160ជាងទេពុកម៉ែបងប្អូនទាំងអស់គ្នាចាបងប្អូនចូលរួមមុន 30% ណាបងប្រចាំខែ164ដុល្លារបងប្អូនទាំងអស់គ្នាណាមកគ្រឿងនេះអាយឆ្នាំ05ខាងក្នុងលឿងកាត់សពតូបតែកាត់សពចោលខាងក្នុងលឿងយូយូមានមួយទេអញ្ចឹងបើសិនជាបងប្អូនចង់រត់តាក់ស៊ីភ្ជាប់ FA អាចមើល05ចាមាន2គ្រឿងនៅក្នុងស្តុកបងប្អូនអរគ្នាណាចាមានកាមេរ៉ាជើងកាមេរ៉ាតាប់ឡូអីស្អាតណាស់បងអរគ្នាណាចាតានាឡានស្អាតបើខាងបងប្អូនតានាទិញចូលវិញណាចាអត់អត់លក់ឡានកាត់តស្ងាប់ដោពអីជូនដល់ពុកម៉ែបងប្អូនអរគ្នាទេចាតានាឡានស្អាតជូនចាមកគ្រឿងនេះអាចស្នើរំលោះបានចាមានលុយចូលរួមមុន100ដុល្លារណាបងប្អូនតាគ្នាចាសិក្សាជាប់មិនជាប់គឺ100ដុល្លារហ្នឹងខាងបងអូនវេឲ្យបង 100% វិញណាចាអត់ធ្វើការយកលុយបបងទេចាបងអូនបញ្ជាក់ណាបងប្អូនតាគ្នាចាចាបងប្អូនទាំងអស់គ្នាតោះឥឡូវយើងមកមើលមកគ្រឿងទៀតបងប្អូនទាំងអស់គ្នាជាប្រភេទ plug in វិញម្ដងចាអ្នកមកគ្រឿងនេះ012 option 3ជាប្រភេទ plug in បងប្អូនទាំងអស់គ្នាចាមកគ្រឿងនេះសម្រាប់តម្លៃវាធំតែ21,500ដុល្លារទេចាហើយសម្រាប់ពុកម៉ែបងប្អូនណាធ្វើការចូលរួមមុន 30% បងប្រចាំខែធំតែ322ដុល្លារទេចាខាងបងប្អូនហ្វ្រីសេវាធនាគារហើយថែមជូនកាដូដល់មុខទៀតពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ពុកម៉ែបងប្អូនណាឆ្លាញ់គ្រឿងហ្នឹងពុកម៉ែបងប្អូនណាធ្វើការដាក់ពាក្យបងរំលោះសិត 100% បានចាចាំបងប្អូនអរគ្នាមកគ្រឿងនេះស្អាតខ្លាំងមែនតើចាជាពពុះផ្លាក់អ៊ីនសាក់ថ្មណាបងបងចានេះបងបងអាចសាក់ថ្មជីកបាន20ទៅ30គីឡូទៅវាអូតូទៅសាំងវិញណាបងបងអរគ្នាចាស្អាតខ្លាំងមែនតើអញ្ចឹងបើសិនជាបងបងចាចូលរួមមុន 30% ណាចាបងប្រចាំខែត្រឹមតា322ដុល្លារទេឆ្នាំ012 option 3ចាណាបងប្រចាំខែតំតា322ដុល្លារទេអតាការប្រាក់មានចាប់ពី 0.58 រហូតដល់ 1.21 ណាបងប្អូនអរគ្នាតើបងប្អូនអរគ្នាឥឡូវយើងចូលជាប្រភេទផ្លាក់លេខគ្រឿងទៀតហើយពុកម៉ែបងប្អូនអរគ្នាចាសម្រាប់មកគ្រឿងនេះ05ណាពុកម៉ែបងប្អូនអរគ្នាចា05ហាត់ពូលជាប្រភេទផ្លាក់លេខហើយសម្រាប់តម្លៃវិញត្រឹមតែ15,500ដុល្លារទេចាសម្រាប់តម្លៃវិញគឺធានាតម្លៃក្រុមទីផ្សារជូនណាពុកម៉ែបងប្អូនអរគ្នាចាបងហាក់ខាងលឿងចាំមកដល់គ្នាឆ្លាញ់ញាត់ចាបើឆ្លាញ់ដាក់ពាក្យសិក្សារំលោះបានណាឆ្នាំ05បងបងណាចាស្អាតខ្លាំងមែនតើខាងក្នុងលឿងណាចាហើយសម្រាប់បងបងមានលុយចូលរួមតាម100ដុល្លារទេបងបងអាចដកមកគ្រឿងនេះចាភ្ជាប់អេបក៏បានរត់តាក់ស៊ីក៏បានជិះប្រចាំថ្ងៃក៏បានដល់មកដល់គ្នាអម្ចាស់ដើមគាត់ស្រីយកឲ្យគាត់ជិះឡាននឹងខែណាបងបងចាតនីទឹកឆ្នាំ80%ជូនបងណាចាតនីជួចជុលបងកន្លះខែនឹងហ្វ្រីសេវាតនីគេជូនបងទៀតចាអញ្ចឹងបងប្អូនមានប្រាក់ចូលរួមមុនតាម100ដុល្លារទេបងប្អូនអាចស្នើរំលោះបានចាសម្រាប់ឯកសារអើយខាងបងអូនអ្នករៀបចំឯកសារស្នើទៅធនាគារចាស្នើទៅធនាគារភ្លាមចាធនាគារក៏តាក់ទងទៅបងភ្លាមភ្លាមហ្មងចាសួស្ដីបងចាបងឲ្យជួងមកកាលៃអូនជិះសែអមអ្នកមួយមកតាគ្នាចាអញ្ចឹងលក្ខខណ្ឌបងងាយងាយចាដាក់ឯកសារភ្លាមបងអូនសាប់មីតទៅធនាគារភ្លាមភ្លាមចាធនាគារនឹងតាក់ទងទៅបងភ្លាមភ្លាមតែម្ដងណាចាឡាមមើល
ឡាន NX 2007 បងបងចាបងបងទាំងអស់គ្នាឥឡូវយើងមកមើលឡានមួយគ្រឿងនេះស្អាតខ្លាំងមែនតើពុកម៉ែបងទាំងអស់គ្នាចាមួយគ្រឿងហ្នឹងNX 200 T ពុកម៉ែបងទាំងអស់គ្នាចាស្អាតខ្លាំងមែនតើឆ្នាំ017ពុកម៉ែបងទាំងអស់គ្នាចាហើយសម្រាប់តម្លៃវិញក៏ត្រឹមតែ51,900 ដុល្លារទេចាធូរថ្លៃមែនធូរថ្លៃខ្លាំងតែពុកម៉ែបងទាំងអស់គ្នាឡានស្អាតទេធូរថ្លៃទៀតបងបងមួយគ្រឿងនេះចូលរួមមុនចា5000ដុល្លារចាចូលរួមមុន5000ដុល្លារអាចស្នើរំលងបានហើយចាស្អាតដល់បងបងខាងក្នុងណាចាអូស្ទីលខ្លាំងតែបងបងឆ្មៅលើបលោមកចាឆ្នាំ017បងបងណាចាតនីស្អាតជូនបងបងអើយទឹកឆ្នាំស្រិនមកជុំហ្មងចាឡានថ្មីមកតាគ្នាចាមើលតាពីក្រោយគេអែមមកបងបងណាចាចូលរួមមុន5000ដុល្លារបងបងណាអាចស្នើរំលោះបានបិទឲ្យខ្លាំងយកអស់គួយចាអូពណ៌ទឹកនេះនេះគេយកអញ្ចឹងពួកគេម្ដងស្អែកអញ្ចឹងយើងមិនឡាយទេបងបងពណ៌ទឹកមាសនេះអស្អាតណាស់មកមិនដាក់គ្នាអញ្ចឹងគេយកបាត់ហើយចាឆ្នាំ07ណាប្រាប់ហើយអស់ភ្ញៀវម្ដងស្អែកពីរគ្រឿងណាបងបងចាចាតោះពីរគ្រឿងពណ៌ទឹកមាសដូចគ្នាទៀតឥឡូវមកមើលពណ៌ទឹកប្រាក់ម្ដងឥឡូវយើងចូលពណ៌ទឹកប្រាក់វិញណាពុកម៉ែមកដល់គ្នាចាស្រឡាញ់ពណ៌ទឹកមាសមិនស្រឡាញ់ពណ៌ទឹកប្រាក់វិញបានចាចាពណ៌ទឹកប្រាក់នេះក៏ស្អាតដែរពុកម៉ែមកដល់គ្នាចាមកគ្រឿងនេះ08បានមកដល់គ្នាចាហើយស្ញាប់តម្លៃវិញត្រឹមតែ13900ដុល្លារទេចា13900បងចាសម្រាប់ពុកម៉ែពូនឯងធ្វើការចូលរួមមុន 30% បងប្រចាំខែត្រឹមតែ218ដុល្លារទេចាមកគ្រឿងហ្នឹងខាងបងហ្វ្រីជូនសេវាធនាគារហើយថើថែមជូនកាដូដល់មុខទៀតណាពុកម៉ែពូទាំងអស់គ្នាចាខាងក្នុងពណ៌ខ្មៅបងបងចាតនីជូនអឡានកតឆ្នាំរបស់ឯងបងបងចាហើយខាងបងតនីទិញចូលវិញ 100% ណាទិញចូលវិញក៏តម្លៃតាមទីផ្សារដូចគ្នាចាមកគ្រឿងនេះអាចស្នើរំលោះបានចូលរួមមុន100ដុល្លារដូចគ្នាចាមិនថាឡានមួយណាទេចាអត់អត់តាអិនអិចនេះហេចាក្រៅពីហ្នឹងគឺ100ដុល្លារចូលរួមមុនចាស្នើរំលោះ100ដុល្លារមុនណាចាចូលរួម100ដុល្លារមុនបងសិក្សាជូនបងភ្លាមភ្លាមហ្មងហើយសម្រាប់100ហ្នឹងខាងបងធ្វើការជាបងឯងសិក្សាជាប់ឬក៏មិនជាប់ខាងបងវេឲ្យបងវិញ 100% តែម្ដងណាចាតនីជូន 100% ណាតោះចូលឡានស្លឹកឆ្នោតឡានស្លឹកពុនតែមានឡានស្លឹកឆ្នោតចាបងបងទាំងអស់គ្នាឥឡូវយើងមកចូលមកគ្រឿងគេពុកអែបងទាំងអស់គ្នាមកគ្រឿងនេះ012ពុកអែបងទាំងអស់គ្នាចាជាប្រភេទ plug in ទៀតហើយចាមកគ្រឿងនេះ012 option 5ជាប្រភេទ plug in ពុកអែបងទាំងអស់គ្នាចាហើយស្ញាប់តម្លៃត្រឹមតែ22,500ដុល្លារទេចាពិសេសខ្លាំងមែនតើពុកអែបងទាំងអស់គ្នាចាហើយសម្រាប់ប៉ាបងប្រចាំខែពុកអែបងប្អូនធ្វើការចូលរួមមុនដល់ 30% ទេចាបងប្រចាំខែ360 53ដុល្លារពុកអែបងទាំងអស់គ្នាចាសម្រាប់មកគ្រឿងនេះខាងបងហ្វ្រីជូនកដោដប់មុខនិងហ្វ្រីសវត្ថនីគេជូនផងដែរចាបងប្អូនទាំងគ្នាហើយមកគ្រឿងនេះជាប្រភេទស្លាប់ប៉ុនខាងបងក៏មានមានស្លាប់ឆ្នោតថែមជូនមួយស្លាប់ដែរអរគុណបងប្អូនផងបងបងមានបាសជីវអលខាងក្នុងមកគ្រឿងនេះខាងក្នុងខ្មៅស្អាតដល់មកតាគ្នាផ្លាក់អ៊ីនទៀតចាបងបងនេះជាប្រភេទឡានផ្លាក់អ៊ីនសាក់ថ្មបងបងអាចជិះ20ទៅ30គីឡូហើយវាអូតូទៅសាំងខ្លួនឯងបងបងចាជីចំណេញខ្លាំងមែនតើអញ្ចឹងមកគ្រឿងនេះបងបងអាចស្នើរំលោះសុទ្ធ 100% បានចាចូលរួមមុនតាម100ដុល្លារហើយបង100ដុល្លារហ្នឹងស្នើទៅធនាគារចាបង100ដុល្លារហ្នឹងប្រាក់ចូលរួមមុនច្រឡំប្រាក់ចូលរួមមុន100ហើយ100ហ្នឹងបើសិនជាសិក្សាជាប់ឬក៏អត់ជាប់ខាងបងវិញបងវិញដូចគ្នាណាចាហ្វ្រីសម្រាប់ធនាគារ2កដោ10មុខ
ឈ្មោះជនបង100ទៀតចាបងបងទាំងអស់គ្នាឥឡូវយើងចូលពណ៌ទឹកប្រាក់វិញម្ដងពុកម៉ែបងទាំងអស់គ្នាមកគ្រឿងនេះ011ពុកម៉ែពណ៌ទាំងអស់គ្នាចា011 option 3ពុកម៉ែពណ៌ទាំងអស់គ្នាចាហើយសម្រាប់តម្លៃខ្ញុំតែ17900ដុល្លារទេចាទោះໃຄខាងប្រទេសពុកម៉ែពណ៌ទាំងអស់គ្នាចាហើយសម្រាប់ការបងប្រចាំខែពុកម៉ែបងប្អូនធ្វើការចូលរួមមុនតែ30%បងប្រចាំខែ281ដុល្លារចាទៀតចុងមួយទៀតចាបងបងទាំងអស់គ្នាឥឡូវយើងចូលមកគ្រឿងចុងក្រោយពុកម៉ែបងទាំងអស់គ្នាមកគ្រឿងនេះ08 handful ពុកម៉ែបងទាំងអស់គ្នាចាស្អាតខ្លាំងមែនតើពណ៌សហើយសម្រាប់តម្លៃខ្ញុំតែ14500ដុល្លារទេចាហើយសម្រាប់ការបងប្រចាំខែវិញពុកម៉ែបងប្អូនធ្វើការចូលរួមមុន 30% ដូចគ្នាចាបងប្រចាំខែតិចខ្លាំងមែនតើខ្ញុំតែ218ដុល្លារទេចាបាត់កូនចាបងប្អូនទាំងអស់គ្នាសម្រាប់ពុកម៉ែបងប្អូនដែលមានចម្ងល់អីតាក់ទងនឹងរថយន្តពុកម៉ែបងប្អូនអាចឆាតចូល Facebook Page បងប្អូនបានណាពុកម៉ែបងប្អូនទាំងអស់គ្នាចាអញ្ចឹងចាបងតាក់ទងចូល Facebook Page ក៏បានឬក៏លេខតាម Telegram បងប្អូនទៅសេខាប់សិននៅវីដេអូនេះក៏បានណាបងប្អូនទាំងអស់គ្នាបែបប៉ុនជាមួយនឹងព័ត៌មានអីផ្សេងផ្សេងចាបងប្អូនឆ្កល់ហើយណាបងប្អូនអាចសួរបងប្អូនបានណាចាភ្ជាប់លេខ Telegram នៅខាងវីដេអូនេះបងប្អូនទាំងអស់គ្នាអញ្ចឹងជួបគ្នាថ្ងៃស្អែកវេលាម៉ោងដដែលបងប្អូនមកកាន់ឡាយធំហ្នឹងណាបងប្អូនទាំងអស់គ្នាអរគុណច្រើនបាយបាយ